ែនការទី2បានសម្រេចហើយនៅសល់តែផែនការទី3ដែលអូយគំនីអារោនេះកម្មកតថ្មីច្បាយបានទទួលគេមកធ្វើការឯងនាងឆាប់ណែនាំខ្លួនឲ្យពួកគេស្គាល់ទៅអឺជំរាបសួរខ្ញុំឈ្មោះអឺខ្ញុំឈ្មោះកង្កែខ្ញុំសូមភ្ញាក់ខ្លួនភ្ញាក់5ផងណាមិនអីទេពួកខ្ញុំរីករាយសាគមសមាជិកថ្មីអញ្ចឹងពួកយើងប្រញាប់នឹងធ្វើការទៅកុំឲ្យខាត់ពេលមិនអឺបងមានអីខ្ញុំធ្វើអត់រៀបអត់លឹបអីទៅជូនអីជូនអីទៅណាចាអូខេអូខេគ្រប់គ្នាកន្លែងនឹងធ្វើការទៅប៉ុណ្ណឹងឯណាយើងនឹងគ្នាទៅជម្រាបស្មោះខាងនោះទៀតមកមកចាប់យកអីមកតោះផែនការទី1ទី2បានសម្រេចហើយនៅលើតែផែនការទី3បើផែនការទី3បានសម្រេចលុយក៏អឺអឺធ្វើការទៅណាអ្នកខ្លះក៏បោកអ្នកខ្លះក៏ជម្រាបទៅអឺបងខ្ញុំអត់មានសម្ភារៈផងហ្នឹងហើយចិត្តដល់បងនឹងស្ទូសក់ឲ្យជម្រាបកើតដែរហើយចិត្តហ្នឹងឯងមិនឲ្យជម្រាបបើវាជម្រាបធ្វើអីរអ៊ូនោះរអ៊ូអឺបងបងណាខ្ញុំអត់មានសម្ភារៈផងហ្នឹងឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅបើអត់មានសម្ភារៈនោះទៅយកនឹងឃ្លាំងទៅទៅយ៉ាងម៉េចបើគេមិនស្គាល់ឃ្លាំងផងហ្នឹងមិនអីទេចាំខ្ញុំជូនទៅក្បាលដែរអឺជូនទៅមែនណាខ្ញុំអរគុណចិត្តណាស់អញ្ចឹងនោះផ្លោះខ្ញុំទៅបាទអញ្ចឹងអញ្ចឹងទៅខាងនោះអឺអពីនេះធ្វើការធ្វើការណាជម្រាបបោកជម្រាបបោកអ្ហាខ្ញុំទៅធ្វើតើមកមកតាមខ្ញុំមកចាស់ហើយនេះរៀនចិត្តបន្តិចហ្នឹងណាអឺនៅឆ្ងាយទៀតអត់អើគឺខ្លងប្រៃនេះតែបន្តិចគឺដល់ហើយណាអើចាប់សិនមានការស្អីហើយខ្ញុំឃើញដូចមានអីនៅជ្រោះត្រង់នោះណានៅត្រង់ណានោះចាំនឹងណាចាំខ្ញុំទៅមើលអេណាមិនឃើញផងណាអើនៅមុខបន្តិចទៀតអេណាខ្ញុំដូចជាមិនឃើញទេនៅបន្តិចទៀតដល់តបន្តិចទៀតទៅអូអូខ្ញុំផ្លេចថាខ្ញុំគ្មានចាប់ដែរចាប់យកទៅនោះនៅឃ្លាំងអូយខ្ញុំចិលអានេះបងសោកហេកុំមិនប្រែខ្ញុំមកខ្ញុំមិនទៅទេបងរោខ្ញុំមិនទៅទេទៅយកខ្លួនឯងអូអូយទៅក៏បានដែរអានោះប្រុសចិត្តអកឆោះអាណាទៅខ្ញុំដូចជាមិនឃើញស្អីសោះទៅមុខបន្តិចទៀតខ្ញុំឃើញនៅត្រង់នោះមិនទៅមិនឃើញទេនៅខាងឆ្វេងខាងឆ្វេងអឺនៅត្រង់នោះមិនទៅនៅខាងឆ្វេងខាងឆ្វេងបន្តិចទៀតខ្ញុំមិនឃើញទេអឺណាត្រង់នឹងឯងមិនឃើញអីផងឲ្យខ្ញុំរយ៉ាងម៉េចទៀតអាណាទៅខ្ញុំមិនឃើញអីទេអឺនោះណាត្រង់នោះដាក់ទៅដាក់ទៅចិត្តកើលឿនទៅអូយអត់មានឃើញអីផងអឺរកបន្តទៀតទៅកាអើយអាកាក្រាបាបងនិកទីអីតើបងនិកទីគាត់មកទៅអីចឹងអឺមិនខ្វល់ទេរកបន្តទៀតទៅអូខេអឺអាណានៅកន្លែងណានៅកន្លែងនឹងឯងមកដែរមកទៅនេះអើយអបការក្បាលអាអោអាបំតែនេះមិនទាន់ទៅដល់ឃ្លាំងទៀតអីនៅនៅធ្វើស្អីហើយក៏មិនមិនប្រញាប់នំគ្នាទៅដល់ឃ្លាំងណែច្បាយថាធ្វើការយូរចិត្តច្បាយជេគឺពួកខ្ញុំកំពុងតែរករបស់ហ្នឹងបងរករបស់អីទៅគឺខ្ញុំក៏មិនដឹងដែរអើខ្ញុំថាពួកយើងកង្វល់ពីវាអីតោះប្រញាប់ទៅឃ្លាំងប្រញាប់ច្បាយស្ដីអើយអឺអើតោះប្រញាប់ទៅឃ្លាំងអូយចាប់ពេករបស់ផ្លេចអីណាហួយចឹងរ៉ៃយោមែនឯងនេះគេធ្វើការឲ្យផ្លុតស្នាមតកើតណៃកុំមកបន្ទោសយើងណាយើងបានជាយាមហើយស្នងហើយតែគេចាប់យើងមិនបានអឺឯងចាប់តាមគេទៅក
ំភៃថ្ងៃសិលមិនមែនមានតែម្ដងទេអ្នកពិឃាតអាជីពដូចជាយើងរឿងឯងធ្វើការងារនឹងមិនបានសម្រេចថាម៉េចព្រឹងថាអ្នកពិឃាតអាជីពដូចជានាងធ្វើការមិនផ្លិតស្នៀតទេម៉េចគ្រាន់តែរឿងប៉ុណ្ណឹងនាងធ្វើមិនបាននាងលើកទី1ផ្លិតស្នៀតនៅមានលើកទី2ទី3ទៀតល្ងងបើមានលើកទី2លើកទី3បើគេចាប់បាននាងគេមិនម៉េចនាងកុំរំអីខ្ញុំមិនអីនឹងកើតឡើងទេល្អធ្វើឲ្យដូចសម្ដីនាងទៅតែកុំអោយគេស្រាវជ្រាវមកដល់យើងកុំថាយើងមិនបានប្រាប់ចេះពីមុខយើងហ៎អូយនេះរំដួលនេះហ្វមទុរយោម៉ាក់ឆ្លាញ់តែនឹងឯងហ៎យើងអោយម៉ាក់ខឹងនឹងឯងតែសាក់សពហើយអើធ្វើការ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 នេះគីហត់ណាស់សុំសម្រាប់បន្តិចមើលអើມັນសម្រាប់ទៅនេះណាតបខំអើសម្រាប់ណាសម្រាប់សម្រាប់សម្រាប់អង្គុយអើអង្គុយចាំអង្គុយហើយណាចប់អូអោផ្លេចបាត់មិនមែនផ្លេចទេគឺចាប់នៅក្នុងឃ្លាំងវាគ្មានហ្នឹងណាអើចាប់នៅក្នុងឃ្លាំងវាមិនមានទេគូក្បាលឯងនេះចិត្តទៅផ្លេចតោហើយអាណាចុះកងកែវហ៎មិនបាច់មិនណាជាមួយពួកខ្ញុំតាមកជាមួយពួកខ្ញុំតាឥឡូវនេះគេតាមបាត់ណែកុំថាខ្ញុំមិនចេញចុយណារោកម្មកតាឯងយកមកថ្មីដូចជាផ្លេចផ្លេចផ្លេចយ៉ាងម៉េចគេគួរអាណិតសឹកអីហ្នឹងខ្ញុំដឹងថាគួរអីអាណិតហើយប៉ុន្តែអាកប្បកិរិយាគេចេញមកដូចគួរខឹងមិនទេបងនិគីបងឯងកុំគិតលើមនុស្សផ្លាក់អក្រក់ពេកមើលហើយចាស់វាចេះអញ្ចឹងហីណែបងសុកថាអ្នកណាចាំងនិគីឯងហ្នឹងអាយខ្ញុំមិនទាន់ចាស់ទេណាខ្ញុំសុកចិត្តទេខ្ញុំសុកចិត្តទេអឺអ្នកគ្រប់គ្នាកងកែវហេតុទៅមកពីណាហ្នឹងអឺខ្ញុំទៅមកពីឈីណូមក៏អាចច្បាស់កលែកមកបញ្ជួរអាចទៅដឹងអត់ទេបងខ្ញុំមកពីណូមតើខ្ញុំថាមកបញ្ជួរអាចទៅដឹងខ្ញុំចាប់បានហីមកពីណាក៏មកទៅតែពេលនេះមិនគិតរឿងនេះមកនំខ្ញុំធ្វើការមកអើគ្រប់គ្នាខ្ញុំថាធ្វើការងារអញ្ចឹងមិនងាយហើយទេអោបើមិនធ្វើអញ្ចឹងគេទៅយ៉ាងម៉េចទៅគឺធ្វើការងារជាក្រុមនៅអីមកក្រុមមាន2នាក់មិនបែកគ្នាជាក្រុមអញ្ចឹងក៏ល្អដែរខ្ញុំសុំក្រុមខាងកងកៅអូខេអូខេធ្វើអញ្ចឹងក៏បានដែរណាក្រុមទី1នៅជម្រាបស្វាគមន៍នៅកន្លែងហ្នឹងហើយតែក្រុមទី2អាបើមិននាងកងកែនោះទៅជម្រាបស្វាគមន៍ខាងនោះមកកងកៅធ្វើការដែរអូយអាបើមិនស្ម័គ្រចិត្តទៅជាមួយនឹងស្រីម្នាក់នោះតិចលោកអាបើមិនចាប់ចិត្តលើគេទៅអើយអត់ទេអត់ទេអត់ទេអាបំត្រូវខ្លះតាជារបស់នាងនិគីតែម្នាក់គាត់អូយទៅតាមសិនអញនេះយើងមកដល់ហើយយើងត្រូវធ្វើការកន្លែងនេះវ៉ាវហេតុអីក៏ពពេញទៅដោយផ្កាបែបនេះចការរបស់ច្បាយមានដាំអីច្រើនមុខមានតាមពីផ្កាផ្លែឈើនិយាយរួមទៅមានគ្រប់មុខអាវអាបំអាបំឯងជួយចាត់ការដែរមែនអូខ្ញុំជួយចាត់ការយើងមើលទៅអាបំដូចជាមនុស្សស្រីអញ្ចឹងអមនុស្សប្រុសជួយចាត់ការវាមិនចម្លែកអីទេណាអញ្ចឹងធ្វើការទៅណាមនុស្សប្រុសហើយអ្នកនាងរំដួលថ្ងៃអវសានរបស់អ្នកនាងបានមកដល់ហើយអូយអត់បានឡាអត់បានអត់បានអត់បានម៉ាបងសុំចូលរួមក្រុមដែរណាអោក្រែងបងចែកក្រុមរួយតើមិនក៏បងមិនសុំចូលក្រុមដែរអត់ទេដោយសារតែបងនេះចង់ធ្វើការជាមួយអូនបឹមណាណាមួយគឺបងខ្លាចឆ្មាខ្លះចង់ស៊ីសាច់អាំងហើយអាណាឆ្មាហើយអាណាសាច់អាំងចុះគឺឆ្មាទៅតាមចិត្តចិត្តនេះអីម្ដំនេះគ្មានឆ្មាទេបងនិគីបើគ្មានគឺល្អហើយព្រោះថាអូនបឹមនេះគឺជារបស់ខ្ញុំតែម្នាក់គាត់បើសិនជាអ្នកណាចង់បានអូនបឹមពីខ្ញុំគឺត្រូវតែរលងសាកសពខ្ញុំសិនណាបងនិគីក៏ត្រឹមពេកហើយខ្ញុំមកថ្មីខ្ញុំមិននឹងហ៊ានលុះធ្លាប់បងនិគីទៅបើអញ្ចឹងល្អហើយអូនបឹមអត់មានជួយឆ្វាយទេណាខំធ្វើការទៅបងទៅធ្វើការខាងនោះបន្តិចនេះនាងរំដួលនាងថាម៉េចអ
អូគឺខ្ញុំថានៅទីនេះមាន19ច្រើនអូអញ្ចឹងទេអីចាបើអញ្ចឹងធ្វើការទៀតទៅបាទអូយផ្កានេះក្អូបដល់ហើយលើកនេះគ្មានអ្នកណាមកជួយអ្នកនាងបានទេតេអាបើមអាបើមអូយច្បាយខំខំធ្វើការទៅណាចាអាបើមបាត់បាត់ច្បាយអ្នកបំហើយមិនបានជាមកធ្វើការក្នុងសួនផ្កាតាពីនេះអញ្ចឹងគឺកិច្ចការក្រុមគ្នាណាច្បាយខ្ញុំចាប់បាត់ពីអ្នកកងកែវធ្វើការស្បៃដល់ហើយច្បាយអឺហើយនិយាយអញ្ចឹងយ៉ាងម៉េចដែរធ្វើការនៅទីនេះកងកែវអឺគឺមិនលំបាកទេលោកព្រឹកខ្ញុំអរគុណដល់លោកព្រឹកហើយដែលបានឲ្យការងារខ្ញុំធ្វើធ្វើការនៅទីនេះសិនទៅដល់ពេលចិត្តចង់ឈប់ធ្វើការពេលនេះនៅពេលណាចាំទៅវិញក៏បានដែរចាលោកព្រឹកយ៉ាងណាខ្ញុំក៏អរគុណលោកម្ដងទៀតបាទមិនអីទេបាច់អរគុណទេកងកែវច្បាយខ្ញុំច្រឡោះតើបើមិនតែជាមួយខ្ញុំទៅទៅណាច្បាយយើងមានការងារឯងធ្វើការងារចុះការងារនៅទីនេះមានអ្នកណាធ្វើកន្លែងនេះទុកឲ្យអ្នកផ្សេងគេធ្វើសិនចុះមកតែជាមួយយើងអឺមិនបានទេលោកព្រឹកនាងអស់ហើបើមគេទៅណាមិនបានទេបើបើមទៅខ្ញុំធ្វើការទីនេះជាមួយអ្នកណាមិនអីទេចាំខ្ញុំហៅនិគីមកជួយមកបើខ្ញុំទៅកម្មការអ្នកគេផ្សេងគេច្នៃនឹងខ្ញុំណាមិនអីទេមកចាំខ្ញុំនិយាយឲ្យអូច្បាយច្បាយអុយចឹងរ៉ៃយកផ្លាស់នេះតោះទៅបានអើយពេលជបវិស្នាអ្វីដែលនាងម្លេះទៅហ៊ុយម្ដងគេមិនទួនម្ដងគេមិនជួយបាត់នៅតែបែបនេះទៀតវាខុសឈ្មោះអ្នកពិខែអាជីពយើងឲ្យហុយ